Good morning បងប្អូនបាទអរុនសួស្តីបាទព្រឹកនេះមកតេះមកកន្លែងកាថ្ងៃនេះថ្ងៃសៅរ៍អបសុកពេកកង់មកឥឡូវចង់ថតតែឲ្យបងប្អូនមើលកន្លែងកាវិញមានឆ្ងាយពីផ្ទះខ្ញុំប៉ុន្មានទេផែជាថាយ៉ាងឆ្ងាយណាស់វា89គីឡូដីចុះហើយជិះកង់មកមកហត់ដែរមកដល់នេះមិញតាមផ្លូវអត់បានថតហ្នឹងឥឡូវចាំថតតែឲ្យបងប្អូនមើលបាទប្រហែលជារូបថតនេះប្រហែលជាញាក់បងប្អូនអស់អភ័យតោះចុកជាមុនពួកខ្ញុំជីកង់កង់វាលលាក់អារូបថតនឹងវាលលាក់ដែរបាទអញ្ចឹងបាទតិចតិចជួបគ្នាបាទបាយបាយអីធាក់ដែរតែខ្ញុំអត់ធាក់នៅខាងនោះឥឡូវខ្ញុំចង់ចូលមកកន្លែងទៅណាខ្ញុំចូលដែរហើយខាងនោះមាត់អូទេបងប្អូនមាត់អូនឃើញឃើញទឹកទៅតាមនេះចុះទៅខាងនេះសាក់ទៅណាក៏សាប់ដែរចង់ទៅណាក៏បានដែរផ្លូវបែកហេឡូមូនីហៅយី
នេះកន្លែងគេទាត់បាល់ហើយគេលេងបាល់ហើយទៅលើអូវីឡើងមកលើស្ពានហ្នឹងមិញមិញនៅក្រោមមកជាជាក្រុងដាំដាំឈើចិត្តអស់ស្អីក៏មើលឃើញណាខាងនេះផ្លូវផ្លូវធំនេះមកដល់ក្រោមផ្លូវធំទៅខាងនេះវិញបាទទៅទៀតជីសាំនឹងអានណាអត់ចូលទីក្រុងខ្ជិលហត់ទៅទៀតផ្លូវសម្រាប់កង់លើផ្លូវឡានចង់ចុះទៅក្រោមI don't know.
ែលនេះបាទលើកបានក្នុងអង្គុយបាន 50,000 នាក់គេជីកទូកបងប្អូនពួកតែមានតែជាទេសចរមិនមកវាបរទេសទេតាណាដូចថាពួកមកពីរដ្ឋផ្សេងផ្សេងអញ្ចឹងអូតោះឯងចឹងនេះអាកង់កង់ពិសេសនេះកង់ធំធំហ៎អូនអ្នកជីកកង់ហ្នឹងសុទ្ធចាស់ចាស់ជីកកង់ធំធំបាទបងប្អូនបាទអញ្ចឹងបាទបងប្អូនស្ដាប់ភ្លេងកំសាន្តនេះខ្ញុំជីកតទៅមុខទៀតបាទมันអត់មានអីនិយាយឥឡូវមានបងប្អូនមើលទេសភាពហើយស្ដាប់ភ្លេងទៅកំសាន្តទៅបាទអញ្ចឹងចាំបាទជួបគ្នានៅខាងមុខអត់ស្អីនេះតាមមាត់បឹងសត្វប្រវឹកហ្នឹងស៊ូឆ្លងអូតានេះខ្លាំងមិញនៅខាងនោះវាទឹកហ្នឹងហើយ Cuz it was all stiff and bindy and now it's like kicking this little head off. That's better. Maybe cuz it was a cable hanging out. ហើយបងប្អូនសារ៉ាមហើយសារ៉ាមសារ៉ាមគេមកអាទិត្យពីអាទិត្យអីគេមកកើបយកម្ដងហ្នឹងស្អីស្អីវាចោលហើយគេអាពងលឿងលឿងនេះគេដាក់មិនអោយសាឡាមចូលកន្លែងទ្វារទឹកទឹកទៅក្រោមទូកវាមកបាត់កន្លែងនេះឯងអស់អស់ផ្លូវកន្លែងនេះវាទៅនឹងអាទ្វារទឹក
បាទខ្ញុំជិះកង់មកដល់ដល់ហើយហើយនេះអត់ចូលទីក្រុងទេព្រោះទីក្រុងចង្អៀតចូលមកជាជាយផងវាគេមានធ្វើឲ្យយើងជិះកង់តាមជាជាយក្រុងហើយជិះមកដល់ដល់ហ្នឹងទៅវិញអាទូកក៏វាទៅវិញវាបត់ទៅវិញបាទបើអញ្ចឹងបាទចេះតិចទៀតជួបគ្នាទៀតបាទអូខេ